សូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំចង់សួរសំណួរមួយនរណាខ្លះដែលធ្លាប់ខឹងខ្ញុំលើកដៃមុនគេខ្ញុំធ្លាប់ខឹងអញ្ចឹងខ្ញុំជឿជាក់ថាយើងម្នាក់ម្នាក់ណាក្នុងនាមជាមនុស្សយើងតែងតែមានពេលណាមួយដែលយើងធ្លាប់ខឹងហីមែនទេមានកំហឹងប៉ុន្តែអាស្រ័យទៅលើមនុស្សថាតើមនុស្សខ្លះគាត់អាចទប់កំហឹងគាត់បានឬអត់ហើយមនុស្សខ្លះទៀតមិនអាចទប់កំហឹងរបស់គាត់បានឬក៏អ្នកខ្លះអាសាខឹងអ្នកខ្លះទៀតមិនសូវអាសាខឹងអីចឹងទៅវាអាស្រ័យទៅលើអត្តចរិតឬក៏វិធីសាស្ត្រដែលយើងអាចគ្រប់គ្រងនៅកំហឹងរបស់យើងបានធម្មតានៅពេលដែលយើងខឹងវាមាន2សន្តានសម្រាប់មនុស្សទូទៅណាមនុស្សមួយចំនួននៅពេលដែលគាត់ខឹងគាត់ចូលចិត្តសម្ដែងនៅកំហឹងរបស់គាត់ចេញមកខាងក្រៅដូចជាគាត់ស្រែកឬក៏គាត់និយាយពាក្យអីដែរមកពេលដែលគាត់កំពុងតែខឹងហ្នឹងអាចិតរបស់គាត់ខួរក្បាលរបស់គាត់នឹងបញ្ជាឲ្យនិយាយឬក៏គាត់បោកប្រាស់ឬក៏គាត់បញ្ចេញសកម្មភាពដែលជាហិង្សាទាំងអស់ហ្នឹងឬក៏ប្រភេទទី2អ្នកដែលគាត់មានកំហឹងប៉ុន្តែគាត់ចូលចិត្តលាក់ទុកនៅអាការខឹងរបស់គាត់ហ្នឹងនៅក្នុងចិត្តដោយមិនឲ្យនរណាម្នាក់ដឹងហើយវាខ្លាចទៅជាការគុំគួនក៏ចូលចិត្តគុំគួនក៏ចូលចិត្តលាក់នៅក្នុងថ្ងៃណាមួយក៏ចង់សងសឹកឬក៏អីចឹងទៅអញ្ចឹងវាមាន2សន្តានហ្នឹងនៅពេលដែលមនុស្សខឹងអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំចង់ចែករំលែកនៅវិធីសាស្ត្រមួយចំនួនប្រសិនបើបងប្អូនណាដែលគាត់ទទួលស្គាល់ថាគាត់ជាមនុស្សដែលឆាប់ខឹងហើយពេលខ្លះគាត់ពិបាកគ្រប់គ្រងនឹងកំហឹងរបស់ខ្លួនឯងដូច្នេះវិធីសាស្ត្រទាំងអស់នេះខ្ញុំនឹងចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាវានឹងជាប្រយោជន៍ដើម្បីជួយដល់បងប្អូនទាំងអស់គ្នាយកទៅអនុវត្តហើយខ្ញុំជឿជាក់ថានៅពេលដែលមនុស្សម្នាក់ៗវិធីសាស្ត្រទាំងអស់ហ្នឹងមានវិធីសាស្ត្រខ្លះប្រហែលជាអាចត្រូវជាមួយនឹងគាត់វិធីខ្លះសាស្ត្រខ្លះទៀតប្រហែលជាមិនអាចត្រូវជាមួយនឹងគាត់ទេអញ្ចឹងបើសិនជាវិធីសាស្ត្រណាដែលត្រូវជាមួយនឹងបងប្អូនទាំងអស់គ្នាយកវិធីសាស្ត្រហ្នឹងទៅអនុវត្តទៅហើយបើវិធីសាស្ត្រណាទៀតដែលមិនត្រូវជាមួយបងប្អូនទាំងអស់គ្នាទេមិនបាច់ចាំយកទៅអនុវត្តទេអញ្ចឹងវិធីសាស្ត្រទី1នៅពេលដែលយើងមានកំហឹងអ្វីមួយដែលសំខាន់ដំបូងគេបង្អស់គឺយើងត្រូវចេះទទួលស្គាល់ថាកំហឹងវាគឺជាបញ្ហាវាមិននាំយើងឲ្យទៅរកផលចំណេញនោះទេអញ្ចឹងសំខាន់ជាងគេនៅពេលដែលយើងទទួលស្គាល់សិនថាកំហឹងរបស់យើងហ្នឹងវាមិនមែនជាប្រយោជន៍ប៉ុន្តែជាវាជាផលខាតដល់យើងវិញដូចពាក្យចាស់គាត់និយាយថាខឹងខុសខឹងខាតខឹងខូចអញ្ចឹងបើសិនយើងទទួលស្គាល់ហើយយើងដឹងថានឹងគឺជាបញ្ហាហើយវាងាយស្រួលដើម្បីយើងជាឈានទៅដល់ជំហានបន្ទាប់ទៀតត្រូវធ្វើយ៉ាងម៉េចដើម្បីគ្រប់គ្រងនៅកំហឹងរបស់យើងវិធីសាស្ត្រទី2ទទួលស្គាល់ថាតើរឿងរ៉ាវអ្វីខ្លះដែលវាបណ្ដាលឲ្យយើងនឹងចិត្តរបស់យើងនឹងឆាប់ខឹងអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែព្យាយាមស្វែងរកនៅចំណុចទាំងអស់នឹងដែលវាជាភាពបណ្ដាលឲ្យយើងឆាប់ខឹងអញ្ចឹងបើសិនយើងទាំងអស់គ្នាយើងចេះទទួលស្គាល់ហើយចេះដឹងថារឿងអីខ្លះដែលយើងឆាប់ខឹងហ្នឹងនឹងវាក៏ជាវិធីសាស្ត្រមួយដើម្បីជួយឲ្យយើងដឹងយើងត្រូវគ្រប់គ្រងឬក៏បញ្ជាវាឆាប់ធ្វើឲ្យយើងខឹងវិធីសាស្ត្រទី3នៅពេលដែលយើងដឹងថាខ្លួនយើងខឹងសូមកុំឲ្យយើងទាំងអស់គ្នាឆាប់និយាយអ្វីដែលចេញមកអញ្ចឹងនៅពេលណាដែលយើងខឹងយើងឆាប់និយាយអ្វីមួយចេញមកអញ្ចឹងវិធីសាស្ត្រទី3សូមឲ្យយើងរងចាំសិនឧទាហរណ៍ឧបមាយើងកំពុងតែមានកំហឹងអីមួយហើយយើងចង់និយាយទៅកាន់មិត្តភ័ក្តិឬក៏ដៃគូរបស់យើងអីអញ្ចឹងទៅធម្មតានៅពេលដែលយើងកំពុងតែខឹងជាទូទៅយើងតែងតែនៅនិយាយនៅអ្វីដែលវាធ្វើឲ្យយើងនឹងស្ដាយក្រោយនៅពេលក្រោយអញ្ចឹងជាជាងនៅពេលដែលយើងកំពុងតែខឹងយើងចង់និយាយនឹងសូមឲ្យយើងកុំអាននិយាយហើយចាំសិនដោយទៅធ្វើរឿងអ្វីផ្សេងមួយទៀតសិនឬក៏វិធីសាស្ត្រខ្លះណាដូចជាផាច់ជាបងប្អូនធប់លឺថានៅពេលដែលយើងកំពុងតែខឹងបើសិនយើងចង់និយាយអីមួយកុំអាចនិយាយប៉ុន្តែរាប់ពី1ដល់10សិនកាលណាយើងរាប់ពី1ដល់10ប្រហែលជាវាអាចជួយឲ្យយើងគិតឡើងវិញម្ដងទៀតថាយើងចាំបាច់ត្រូវតែនិយាយពាក្យហ្នឹងឬក៏អត់ជាជាងយើងនិយាយហើយយើងស្ដាយក្រោយនៅពេលក្រោយវិធីសាស្ត្រទី4សូមឲ្យបងប្អូនទាំងអស់គ្នាដកដង្ហើមឲ្យបានវែងវែងចឹងកណានៅពេលដែលយើងកំពុងតែខឹងបេះដូងរបស់យើងដើរញាប់សម្ពាធឈាមរបស់យើងឡើងប៉ុន្តែនៅពេលដែលយើងដកដង្ហើមឲ្យបានវែងវែងមួយមួយវាជួយនៅចលនាបេះដូងរបស់យើងឲ្យកាត់បន្ថយមកវិញកុំឲ្យដើរញាប់ហើយជួយឲ្យចលនាឈាមរបស់យើងនឹងសម្រួលមកវិញកុំឲ្យវាឡើងសម្ពាធខ្លាំងពេកហើយវិធីសាស្ត្រទី5គឺជួយបងប្អូនទាំងអស់គ្នាគឺសូមអានសៀវភៅពេលខ្លះខ្ញុំគិតថាចំណុចមួយនេះធ្វើឲ្យមនុស្សមួយចំនួនមើលរំលងថាការ
អានសភៅគឺជាវិធីសាស្ត្រមួយដែលជួយឲ្យយើងមានភាពស្ងប់ស្ងាត់នៅក្នុងចិត្តជួយបង្កើននូវភាពអត់ធ្មត់នៅក្នុងខ្លួនរបស់យើងដោយសារធម្មតានៅពេលដែលយើងអានសភៅវាទាមទារឲ្យយើងនៅមួយកន្លែងចង់អារម្មណ៍ទៅលើអ្វីដែលយើងអានបើសិនជាយើងមិនចង់អារម្មណ៍ទេផែជាយើងមិនអាចអានធ្វើការអានបានទេការអានសភៅគឺជាវិធីសាស្ត្រមួយដើម្បីជួយឲ្យយើងចេះគ្រប់គ្រងចិត្តរបស់យើងឲ្យមានភាពអត់ធ្មត់ច្រើនជាងមុនវិធីសាស្ត្រទី6ដើម្បីជួយគ្រប់គ្រងកំហឹងរបស់យើងគឺសូមឲ្យបងប្អូនទាំងអស់គ្នាអនុវត្តនៅការយកចិត្តអ្នកដទៃដោយព្យាយាមដាក់ចិត្តយើងទៅលើចិត្តគេប្រសិនបើយើងជាគេសួរថាតើយើងធ្វើបែបនឹងដែរឬក៏អត់អញ្ចឹងកាលណាយើងចេះអនុវត្តនូវភាពយកចិត្តយកចិត្តយើងទៅដាក់ចិត្តអ្នកដទៃវានឹងជួយសម្រួលយើងឲ្យបានច្រើនឲ្យយើងចេះវិភាគសមហេតុសមផលពីមុននឹងយើងចេះកំហឹងទៅកាន់នរណាម្នាក់វិធីសាស្ត្រទី7គឺសូមឲ្យយើងទាំងអស់គ្នានៅពេលដែលកំពុងតែខឹងឬក៏អីសូមឲ្យយើងទៅស្ដាប់តន្ត្រីសារៈប្រយោជន៍មួយនៃការស្ដាប់តន្ត្រីគឺវាជួយរំងាប់ចិត្តរបស់យើងឲ្យបាត់ខឹងរសាយនៅកំហឹងដែលយើងមាននៅពេលដែលយើងកំពុងតែខឹងឬក៏ជាមនុស្សមួយដែលមិនសូវចេះគ្រប់គ្រងកំហឹងរបស់យើងឆាប់ខឹងឬក៏អីព្យាយាមស្ដាប់តន្ត្រីដូចជាបទភ្លេងខ្លះណាជាបទភ្លេងដែរនៅពេលដែលយើងស្ដាប់ទៅធ្វើឲ្យយើងមានចិត្តស្ងប់សុខដូចជាសំឡេងព្យ៉ាណូឬក៏សំឡេងអីហ្នឹងទាំងអស់ហ្នឹងគឺវាជួយយើងផងដែរវិធីសាស្ត្រទី8សូមឲ្យបងប្អូនទាំងអស់គ្នាអនុវត្តនៅការគេហៅថា self reflection ឆ្លុះបញ្ចាំងមកពីខ្លួនយើងវិញអវិធីសាស្ត្រដ៏ល្អមួយនៅក្នុងការធ្វើ self reflection គឺមានសភៅមួយដើម្បីសរសេរនៅកំណត់ហេតុជាសភៅកំណត់ហេតុពីកំហឹងរបស់យើងអញ្ចឹងកាលណាយើងចាប់ផ្ដើមខឹងអ្វីមួយសូមឲ្យយើងទាំងអស់គ្នាសរសេរចុះនៅកំហឹងទាំងអស់ហ្នឹងថាតើយើងខឹងពីរឿងអីហេតុអីបានជាយើងខឹងពីរឿងហ្នឹងសួរថាការខឹងរបស់យើងហ្នឹងវាជួយដល់យើងឬក៏អត់ទៅលើរឿងហ្នឹងយើងគួរខឹងឬក៏អត់អីអញ្ចឹងទៅអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាមាននៅកូនសិភៅមួយដែលគេហៅថាកំណត់ហេតុនៃកំហឹងរបស់យើងអញ្ចឹងពេលដែលយើងខឹងយើងសរសេរចុះសិភៅហ្នឹងពេលដែលយើងខឹងយើងទៅសរសេរនៅក្នុងសិភៅហើយពិពណ៌នាអំពីដាក់អារម្មណ៍ដែលខ្លួនយើងមានហ្នឹងអញ្ចឹងកាលណាយើងសេចចុះហើយពិពណ៌នានៅអារម្មណ៍របស់យើងយើងនឹងបានយល់កាន់តែច្បាស់ទៀតពីកំហឹងរបស់យើងជាពិសេសជួយឲ្យយើងចេះមានការវិភាគដោយសមហេតុសមផលជាជាងចេះកំហឹងទៅលើអ្នកដទៃវិធីសាស្ត្រទី9គឺសំខាន់សូមឲ្យយើងទាំងអស់គ្នាជ្រើសរើសមិត្តភ័ក្តិដោយមានភាពឆ្លៀសវៃហេតុអីការជ្រើសរើសមិត្តភ័ក្តិគឺជាកត្តាមួយដែលជួយឲ្យយើងអាចគ្រប់គ្រងនៅកំហឹងរបស់យើងបានដោយសារមិត្តភ័ក្តិខ្លះមិត្តភ័ក្តិណាដែលល្អនឹងនាំឲ្យយើងក្លាយទៅជាមនុស្សល្អហើយបើមិនយើងសែបគប់មិត្តភ័ក្តិដែលមិនល្អនឹងនាំឲ្យយើងទៅជាមនុស្សដែលមិនល្អហើយបើសិនបើយើងសែបគប់មិត្តភ័ក្តិដែលចេះតែខឹងគេគុំគួនចំណានឈ្នានេះគេយើងនឹងក្លាយទៅជាមនុស្សម្នាក់ដែលប្រកាយខឹងហើយប្រកាយគុំគួនរកគួនអ្នកដទៃដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាគិតឡើងវិញអំពីមនុស្សដែលនៅជុំវិញខ្លួនយើងដែលយើងប្រស្រ័យតាក់ទងជាមួយយើងរាប់អានជាមួយសួរថាតើមនុស្សទាំងអស់នោះជាប្រភេទណាជាមនុស្សប្រភេទណាប្រសិនបើជាមនុស្សជាប្រភេទដែលចេះតែអុចអាលយើងឲ្យខឹងរហូតប្រហែលជាយើងត្រូវគិតពិចារណាឡើងវិញហើយបញ្ឈប់នៅទំនាក់ទំនងជាមួយនឹងមិត្តភក្តិទាំងអស់នោះដោយសារតែពួកគាត់មិនបានផ្ដល់ជាប្រយោជន៍អ្វីដល់ល្អសម្រាប់យើងទាំងអស់គ្នាវិធីសាស្ត្រទី10គឺការនិយាយបកត្រឡប់ទៅវិញដោយឲ្យវាទៅជារឿងសំណោចវិញឧទាហរណ៍ថាបើសិនគេនិយាយអ្វីមួយដែលបំបាក់មុខយើងនៅក្នុងចំណោមមនុស្សដទៃហើយធ្វើឲ្យយើងខឹងបាក់មុខជាជាងយើងបង្ហាញនូវអារម្មណ៍ខឹងឬក៏ការបាក់មុខនឹងយើងគ្រាន់តែនិយាយឆ្លោះបញ្ចាំងទៅវិញឧទាហរណ៍ថាឥឡូវបើសិនជាគេនិយាយថាអ្នកឯងចរិតដូចចងែងចងាងដល់ហើយនៅមុខគេអត់ចេះស្គាល់ចាស់អត់ចេះស្គាល់ទុំអីអញ្ចឹងទៅយើងអាចនិយាយបកទៅវិញថាត្រូវហើយខ្ញុំអត់មិនមែនជាមនុស្សអត់សូវចេះស្គាល់ចាស់ស្គាល់ទុំអីផងប៉ុន្តែយើងនិយាយនៅក្នុងហេតុផលមួយឲ្យខ្លាចទៅជាសំឡោចវិញអញ្ចឹងកាលណាយើងធ្វើបែបហ្នឹងធ្វើឲ្យដៃគូដែលជាអ្នកបំបាក់មុខយើងដែលធ្វើឲ្យយើងខឹងហ្នឹងគាត់ដឹងថាអូយើងមិនមែនជាមនុស្សដែលឆាប់ខឹងងាយងាយនៅពេលដែលគេនិយាយអ្វីមួយនោះទេដូច្នេះទាំង10ចំណុចនេះគឺជាវិធីសាស្ត្រដើម្បីជួយដល់បងប្អូនទាំងអស់គ្នាឲ្យចេះគ្រប់គ្រងនៅកំហឹងរបស់ខ្លួនឯងហើយខ្ញុំដឹងថាកំហឹងនរណាក៏ចេះខឹងខ្ញុំទាំងបងប្អូនទាំងអស់គ្នាប៉ុន្តែអ្វីដែលសំខាន់គឺយើងចេះយកវិធីសាស្ត្រទាំងអស់នេះទៅអនុវត្តដើម្បីជួយឲ្យយើងចេះគ្រប់គ្រងនៅអារម្មណ៍ដែលជាកំហឹងរបស់យើងទាំងអស់គ្នានឹង
ដូច្នេះនេះគឺជាអ្វីដែលនាងខ្ញុំចង់ចែកចាយនៅក្នុងថ្ងៃនេះសង្ឃឹមថាវាជាប្រយោជន៍មួយដល់បងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយ Subscribe ហើយចែករំលែកបន្តនៅវីដេអូមួយនេះដល់មនុស្សដទៃឲ្យគាត់បានដឹងផងដែរសូមអរគុណដល់បងប្អូនច្រើនដែលបានទស្សនានៅវីដេអូមួយនេះហើយខ្ញុំនឹងជួបបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូក្រោយសូមជម្រាបលា។